យើងមកមើលពីវិធីងាយក្នុងការធ្វើអំពិលបុកដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe នៅរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានខ្ញុំប្រើអំពិលមកខាំលាងទឹកវាឲ្យស្អាតពុះវាជា2ហើយឆ្កឹះយកគ្រាប់វាចេញឲ្យអស់បន្ទាប់ពីឆ្កឹះគ្រាប់ចេញអស់ហើយខ្ញុំដាក់វាបុកវារហូតដល់ម៉ត់ល្អខ្ញុំប្រើខ្ទឹមក្រហមមួយផ្លែកាត់វាជាដុំតូចខ្ទឹមស2កំពឹសច្រាមវាឲ្យម៉ត់តែ2ផ្លែកាត់វាជាតូចបន្ទាប់មកដាក់ចូលទៅក្នុងអំពិលបុកវាឲ្យម៉ត់ល្អបន្ទាប់ពីវាម៉ត់ល្អហើយខ្ញុំប្រើទឹកត្រី1ស្លាបកាហ្វេ2ចេង1ស្លាបកាហ្វេអំបិល1ស្លាបកាហ្វេស្ករស5ស្លាបកាហ្វេរសជាតិយើងអាចដាក់តាមចំណង់ចំណូលចិត្តរបស់យើងបានព្រោះចំណង់ចំណូលចិត្តមនុស្សខុសៗគ្នាបន្ទាប់មកបុកវាឲ្យចូលចិត្តគ្នាល្អប៉ាល់បុករបស់ខ្ញុំបានរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា